ជំរាបសួរสวัสดีค่ะ มาทำขนมกินจ้าขนมฟักทองค่ะฟักทองเอามาทอดจ้ะก็ใส่กะทิใส่น้ำตาลใส่กะทิឥឡូវហ្នឹងមកធ្វើនំល្ពៅជាមួយខ្ញុំចាល្ពៅនេះគឺខ្ញុំធ្វើចៀនចាចៀនវាប្រទេសទូចទូចចឹងទៅហើយឥឡូវខ្ញុំយកវាមកច្បល់ខ្ទិះដូងស្ករហើយល្ងសល្ងសលីងចាហើយខ្ទិះដូងល្ងសស្ករក្រហមតិចទៅអំបិលបន្តិចចាគឺច្បល់ទៅច្បល់មកពួកខ្ទិះនឹងឲ្យសប់ស្ករឲ្យអស់ទៅរលាយស្ករឲ្យអស់ខ្ញុំក៏ចាប់ផ្ដើមដាក់ម្សៅដំណើបចាដាក់ម្សៅដំណើបចូលហើយច្បល់ឲ្យឲ្យវាសប់តែម្ដងចាឲ្យវាសប់ម្សៅអីទាំងអស់ចូលគ្នាអីទាំងអស់ហើយក៏เอาของหวานอะไรเอามาผสมกันทั้งหมดจ้ะผสมกันให้ละเอียดกัน ก็เอาไปทอดต่อจ้ะ อันนี้เอา ก็ทำแบบนี้ไปทำมาทำไปทำឥឡូវហ្នឹងយើងច្បល់វាសព្វហើយយើងចាប់ផ្ដើមយកទៅចៀនចាចៀនវាប្រទេសតូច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 ចឹងមកចាប្រទេសវាតូចតូចចឹងគឺស្រួលញ៉ាំហើយទន់ល្មាយហើយញ៉ាំឆ្ងាញ់អានេះល្ពៅរបស់ណកវេវាមានជាតិទឹកច្រើនអត់ដូចល្ពៅខ្មែរយើងល្ពៅខ្មែរយើងវាស្អិតហើយឆ្ងាញ់តែល្ពៅនេះគឺអត់សូវឆ្ងាញ់ដូចរបស់យើងទេតែមានល្ពៅនេះក៏ញ៉ាំបានគ្រាន់ធំក្លិនល្ពៅតិចតិចចានៅពេលដែលយើងត្រឡប់ហើយក៏គ្របនៅពេលដែលយើងចាក់ហើយក៏យើងគ្របចាហើយចៀនវាទៅដាក់ភ្លើងកម្ដៅតិចតិចទៅដាក់ច្រើនពេកខ្លាចវាខ្លោចចាកម្ដៅវានេះខ្ញុំដាក់កម្ដៅលេខ1ចាម៉ាស៊ីនដើរលេខ1ហើយត្រឡប់វាទៅឲ្យវាក្រហមតែខ្ញុំចូលចិត្តឲ្យវាក្រៀមចៀនចឹងហើយខ្ញុំយកទៅដាក់ក្នុងម៉ាស៊ីនទៀតឲ្យវាក្រៀមអរគុណបងប្អូនច្រើនហើយជំរាបលាអរគុណធំធំណាចាស់។